ចាសូមជម្រាបសួរនាងខ្ញុំឈ្មោះថានប៊ូណាគឺជាគិលានថយិកានៅ Clinic វឌ្ឍនាវិជ្ជាថ្ងៃនេះនាងខ្ញុំមានប្រធានបទមួយតាក់ទងទៅនឹងវ៉ាក់សាំងបង្ការជំងឺរលាកគូក្បាលការចាក់វ៉ាក់សាំងបង្ការគឺជាមធ្យោបាយតែមួយគត់ដែលអាចផ្ដល់នូវការការពារបានយ៉ាងល្អបំផុតប្រឆាំងទៅនឹងជំងឺរលាកគូក្បាលដែលជាជំងឺដ៏ខ្លាំងសាហាវកម្រិតប្រើនិងប្រសិទ្ធភាពចំពោះកុមារដែលមានអាយុចាប់ពី9ខែដល់18ឆ្នាំគឺចាក់តែមួយដងនិងចាក់រំលឹក1ឆ្នាំក្រោយដោយវ៉ាក់សាំងនេះអាចការពារបាន5ឆ្នាំស្មើនឹង5ឆ្នាំចាក់ម្ដងចំពោះមនុស្សពេញវ័យដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅគឺចាក់តែមួយដងនិងមិនចាំបាច់ចាក់រំលឹកដោយវ៉ាក់សាំងនេះអាចការពារបាន5ឆ្នាំគឺស្មើនឹង5ឆ្នាំចាក់ម្ដងចា៎សូមអរគុណ